បត្ថម្ភធំដោយបាកាស៊ូការ៣មានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពេញកម្លាំងបានមាត់ណាក៏បែកពីមាត់ណាក៏បែកបងលែងហ៊ានប្រកែកអូនចង់បែកបែកទេអូនមិនលែងឃើញមុខបងពីពេលនេះទៅអ្នកនេះមិននៅរំខានអូនទៀតឡើយមុំអើយអើយមុំអីជាយកព្រោះទៀតមិនដែលប្រទះឃើញរៀងដូចអូនទេតែច្រមោសំស្រួលខូចមានមុនស្នេហ៍បងសំស្នេហ៍បងសំស្នេហ៍ផងបានទេមានប្តីហើយនៅអូយមានប្តីហើយស្លាប់ហើយស្លាប់ហើយអូយស្ដាយរៀងអូនណាស់ក្រមើពីក្រោយអូយក្រៃសំហៃហ្មងទីទីឯងញ៉ាំតែម្ដងហើយស្អែកឡើងទៅឃើញឃ្លៀននេះដែរតែនឹងសាច់ឆ្ងាញ់អត់ទេណែយើងយកតែសាច់គោមកដែរមកចោលវាញ៉ាំតែសាច់កង់ការូឯងណែអាយអាយហត់ទៅតែគៀបទៅឯងដាក់ទឹកពុះសិនណាអីគេដាក់អីគេអត់ទេដាក់បន្លែចោលញ៉ាំតែលៀនចោលដាក់បានលៀនបីជាន់បីជាន់ណាយ៉ាងហ្នឹងដាក់បានលើណាបាក់ហើយបាក់ហើយគេដាក់បានហើយឥឡូវយកអត់ដល់ក្តៅក្តៅឯងចោលចោលជួយលោកដៃមើលលោកដៃមើលអរេលោកក៏ដល់មកលោកក៏ដល់មកហូចម៉ែដាក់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 ហាមែនអត់ទេអាំងអីអានេះគេយើងកុំឈ្ងុយទឹកសុបគេបាំងមកឡងឈ្ងុយហ្មងអត់សូវក្តៅទេហើយហ្គេចមួយចុយហ្នឹងគាត់គ្នាយូររកអានេះយូរកាលអង្ការពីអ្នកហ្នឹងចិត្តដែរអូឆាំទៀតចង់អេចប់ពីទុកយូរមែនចាចប់ពីទុកយូរមែនពីអចុយមានថ្មីអូយខ្លាចដែរណាបងមុំចឹងអើយគាត់អើគេដល់ហើយអើយ៎គេចាចោលខូចយីថ្ងៃខូចយីអំលឹងអូនស្រីថាអូនសាំខូចយ៉ាងមុខនោះដូចជាខូចទេបើថាវាចិត្តខូចយកទៅជាងហើយអូយមកមកវិភាគណាអីបើថាខូចតែមិនឈួរយ៉ាបើហើយណាមកឆ្អែតមកឆ្អែតតែឆ្អែតយើងញ៉ាំវិញដាក់នេះអត់ទេអានេះខោងដូចដាក់ទៅអូអានេះគេមាន discount ណា discount អូនហ្នឹងមានរំខានច្រើនទេថ្ងៃនេះ discount មានរំខានចង់យកថាអូនទៅខ្លួនសិនយើងមានណាទីខូកកំណើណាធ្វើ surprise ថ្ងៃខូកកំណើគេចឹងគេចង់ម្លាយអោចង់ថ្ងៃនេះមិនខូក pancake ហ៎អីទៅអត់ទេអូទៅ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  pancake ណាលោកម៉ាំលោកហើយណែណែណាទេអឺឡើយឲ្យមកសាការាតិចមកអឺជុំជុំនេះញ៉ាំអីញ៉ាំអីមែនអឺសាការានៅមកនឹងតាហ៊ីគេណាទេហើយសាការាធ្វើមុខមកស្គាល់ណែប៊ូហ្វេយើងញ៉ាំលើកមុនហ៎នៅមកនឹងតាអាចូលមកយ៉ាងអឺវានៅមុខនឹងស្រាហ្ឡូជុំឯងគាត់ឃើញកប៉ោយសក់នោះណាអើពីលើតែចុះមកអមងជុំចាំតែអូយបងជេសុស្ដីសុស្ដីយ៉ាងសុស្ដីចយសុស្ដីបែកម៉ៅម៉ាប់ហ៎និយាយមកមែនលោតលើផ្ទះមកផ្ទះមកនឹងតាហើយទៅឯងឯងលុបបាញ់ទៅអើនឹងឯងឯងអើអូយនេះនៅផ្ទះចាំនិយាយទៅឯងតែមកអត់ឯងម៉ូចឹងតាម៉ូចឹងតាម៉ូ flop ចាអីចោអីនេះមកប្រញាប់ពេកយកកណ្ដាស់ជួននេះផ្ទះមកអូទៅចូលហើយកាន់ទៅលើដាប់ទ្រូងហ្មងមកគ្នាសានដូចគ្នាតែចំនួនយើងគឺហ្នឹងញោមម៉ៅម៉ាក់បុនអ្នកយើងសានដូចគ្នាដែរហ្នឹងតែនិយាយតែនៅរូបសុផស្អាតមិនស្អុយមាត់ម៉ែស្អាតតែហូមានអាមហាត់ថ្មីអើយអូថែគេស្អាតអត់ទៅនេះជួយស្លាយបាក់អស់ប៉ុណ្ណឹងហ៎ថែគេចែកពេញញ៉ាំពេញគិតលុយឯងសុំខ្ចីតាក់ញ៉ាំបានសិនមិនចឹងអង្គសេតាក់ញ៉ាំបានចោលខ្ចីគាត់តែដាក់អាងលុយគេចេះនិយាយចឹងនេះក្តៅប្រាប់ដែរដាក់មើលអូយអូអត់ដែរហូបហាំងប្រែនេះមកដាក់ម៉ាប់មកដាក់ម្ដងដាក់ញ៉ាំលីគេមិនញ៉ាំម្ដងចឹងទេញ៉ាំម្ដងតិចតិចបើអត់តោះចានទេយើងខ្ចីទៅគាត់ក្រោយសិននៅបងមានចានអីបន្តិចសុំហូបម៉ាក់យើងចេះនិយាយលេងមួយគាត់រាក់តាក់ហ្នឹងអូហាងនេះសាច់សំខាន់ណាស់គ្រាន់តែអាំងមកគឺសាច់អាំងឈ្ងុយចុះឲ្យបុកបន្លែនៅបាញ់ញ៉ាំបាយហើយងាប់ហើយត
ក៏ដូចឆាស្ពៃនៅទេហើយហ្នឹងងាប់ហើយតែគេអាំងមកប្រទេសមកប្រទេសអូយនេះគេហៅអេស៊ីងស៊ីហ្នឹងអីស៊ីងស៊ីស៊ីងជេយ៉ាអាយស្មានស៊ីងស៊ីអូយតាអត់សុខឈុំយ៉ាងណាបងយាយនេះសាវមកនេះធ្វើក្តៅយកនេះកុំតាក់នៅខាងខ្ញុំតាបើអត់ដឹងចុចណានេះ3ហើយលើហ្នឹងទៀតទេអីសុបសុបសុបពុះឡើងអោខោឡើងវិញវិញតើវិញតើនោះវិញចុះនេះអានេះគេនោះអត់ទុកទេអាសិបក៏ចូលឯងដាក់ចូលមកអូនស៊ីស៊ីចិត្តបានញ៉ាំហើយក៏សម្រាក់គេចាំថ្ងៃហើយទេគេចាំថ្ងៃហើយអស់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 ហើយម៉ែសោម៉ែសោដាក់បាយផ្សេងគ្នាឬជ្រូកគ្នាទៀតបោះគេគួយចាំថ្ងៃទឹកសុបគេម៉ែអើជីតែយើងហួយមកដាក់តែពីនេះអីតែពួកយើងមិនបាច់ដើមទេគាត់ឯងមកឆែហ្នឹងអូខំតែដើមទៅឆែគ្នាណអត់ទេពួកឯងកំដាំគ្នាបាយយើងឲ្យពួកឯងម្នាក់ម្ចានឲ្យហើយអស់ឯងអាចថែមកព្រោះថាប៊ូហ្វេអញ្ញាតែស៊ីងស៊ីនេះឲ្យខ្ញុំសាច់ខ្លាច់ធាត់ចឹងនិយាយថាពេលគេសែងនៅទេហ៎អត់សែងនៅទេគាត់ណហើយនៅមុខទេមកលឿនមកនេះសែងអត់មកហើយឲ្យឃើញពួកឯងហ្នឹងអញចានណងអត់ពេកចាត់ពេកផុយចាត់ពេកយើងរស់បានយូរយើងកំញ៉ាំបានពេកយើងមានលឺព័ត៌មានគេផ្សាយទូទាំងពិភពលោក CNN BBC គេផ្សាយទាំងអស់ទូទាំងស្មែក៏ផ្សាយដែរណាតែម៉េចគេថាពេលអាភ្លើងកុងឆែតឲ្យយកដៃលូគេអលាបាក់ផ្សាយតែឯងប្រាប់ទេវៃសំទឹកមកកែវមែនហើយឥឡូវមានអាសាលឺគេ voice លេងតាមតាំមីសែកឲ្យហ៎អូប៉ែតឥឡូវគេចាញ់ឲ្យទូទាំងប្រទេសហ្មងប៉ែតគេចាញ់ឲ្យហាមហ្មងបើយើងហ៊ានប្រព្រឹត្តហ៊ានណាអីគេប៉ែតឥឡូវគេចាហាមមិនឲ្យយើងគេឈើចាក់ធ្មេញចាក់ភ្នែកឯងអូយ surprise surprise ឯងយមអានដល់ឃើញណាខ្មៅដល់ញ៉ាំញ៉ាំទៅឥឡូវចាំនំមកខ្ញុំទៀនតាមក្រោយចាំញ៉ាំទៅណាខំខំតែធ្វើឲ្យគេឃើញគេឃើញញ៉ាំទៅណាញ៉ាំទៅណា Happy birthday to you Happy birthday to youចង់ហៅមកពូនមកហ្មងបានឌីស្កោតនេះ
យើងទៅឲ្យខួបកំណើតនៅសាករានឹងឌីសោណា15%អូលោកនេះណែចំណាញ់ងាយចំណាញ់ងាយយើងសប្រាយជ្រូកតែមួយក្បាលបាន15%ហ្នឹងហើយចឹងថ្ងៃណាអើតាញ៉ាំមកទៀតណែមិនណែគេធូរហើយពូម៉ាយទៅមួយក្បាលណែពូម៉ាយទៅទៀតមួយក្បាលអូចឹងឯងហៅគេមកធ្វើខុំហ្នឹងមែនសប្រាយគ្នានេះហ៎អ្នកផ្ទះឆ្នាំមកគេធ្វើកម្មវិធីចាំមកទៀតទៅចឹងឯងយកតាញ៉ាំបានផាន់ចយចឹងអាចយគ្នាខំទៅពីឡើងផុសមកទៅទៅមុនណាអូយជាមើជាមើយេ15%យកតាញៀនដាំចយឯងប្រាប់គេថាខួបឯងទៅមុនហ៎ហេហើយអត់ទៅឆោតអើអើអត់តាញៀនបានទេអូតាអូយអរគុណចយឆ្ងាញ់គ្រប់មុខឆ្ងាញ់គ្រប់មុខអានេះក្តៅឯង